各位同学，大家好。今天我们来学习中文សូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូបង្រៀនភាសាចិនថ្ងៃនេះ老師សូមណែនាំនៅប្រយោគចំនួន4ប្រយោគដែលទាក់ទងទៅនឹងការសន្ទនាប្រចាំថ្ងៃក៏ដូចជាការសន្ទនាសួរឈ្មោះគ្នាទៅវិញទៅមកនៅពេលដែលយើងជួបគ្នាដំបូងអញ្ចឹងនៅក្នុងភាសាចិនគេនិយាយថាម៉េចណាតោះឥឡូវកុំឲ្យខាត់ពេកយើងចូលទៅកាន់មេរៀនសម្រាប់អ្នកដែលអត់ទាន់បានមើលនៅវីដេអូ 注音 របស់យើងទេសូមវិលទៅមើលនៅវីដេអូទី1ការអានរបស់ភាសាចិនតម្រូវឲ្យយើងចេះនៅ 注音 របស់វាទើបអានចេញបានអញ្ចឹងយើងសង្ឃឹមថាគ្នាយើងនឹងបានមើលនៅវីដេអូមុនទាំងអស់គ្នាណាឥឡូវកុំឲ្យខាត់ពេកយើងចូលទៅកាន់អានទាំងអស់គ្នាទៅតោះពាក្យទី1យើងអានថា你好你好你好នៅក្នុងភាសាចិនគេបកថាសួស្តីណាតោះប្រយោគទី2你好你好你好你叫什么名字你好你叫什么名字你好你叫什么名字我叫小明我叫小明，你呢？我叫小明，你呢？我叫小美，我叫小美，很高兴认识你，很高兴认识你。我叫小美，很高兴认识你。我也很高兴认识你。我也很高兴认识你。តោះម្ដងទៀតណា你好，你好，你叫什么名字？你好，你叫什么名字？我叫小明，你呢？我叫小明，你呢？我叫小美，很高兴认识你。我叫小美，很高兴认识你。我也很高兴认识你。我也很高兴认识你。តោះអញ្ចឹងនៅក្នុងភាសាចិនពាក្យ你បកថាអ្នក好នេះបកថាល្អឬក៏បកបានន័យច្រើនទៀតអញ្ចឹងណាតែពេលពាក្យទាំងពីរនេះនៅជាមួយគ្នា你好បកថាសួស្តីយើងបកសួស្តីក៏បានយើងបកជំរាបសួរក៏បានដែរណាពាក្យស្វាគមន៍គ្នាទៅវិញទៅមក OK តនេះគឺដូចគ្នាណា你好បកថាសួស្តីបន្តមកទៀតកន្លែងនេះគឺគេសួរឈ្មោះ你好你叫什么名字你叫什么名字អញ្ចឹង名字កន្លែងនេះបកថាឈ្មោះ什么បកថាអ្វី叫នៃត្រង់មកវិញគេបកថាហៅជា你នេះបកថាអ្នកណា你叫什么名字តើអ្នកឈ្មោះអ្វី OK ប្រយោគទី2我叫小明我叫小明你呢អញ្ចឹងកន្លែងនេះគេថាគាត់ឈ្មោះសៀវមីង我នេះបកថាខ្ញុំ叫បកថាហៅ小明គឺជាឈ្មោះសៀវមីង我叫小明ខ្ញុំឈ្មោះសៀវមីង你呢你呢你បកថាអ្នកណា你呢បកថាចុះអ្នកវិញលក្ខណៈប្រយោគដែលយើងសួរគេត្រឡប់ទៅវិញអញ្ចឹងណាសួរគេទៅឈ្មោះអីវិញអញ្ចឹងណា我叫小明你呢ខ្ញុំឈ្មោះសៀវមីងចុះអ្នកវិញតោះបន្តទៀត我叫小美我叫小美很高兴认识你很高兴认识你我叫小美很高兴认识你ខ្ញុំឈ្មោះសៀវមីរីករាយណាស់ដែលបានស្គាល់អ្នកតា我បកថាខ្ញុំដូចគ្នា叫នេះបកថាហៅ小美គាត់ឈ្មោះសៀវមី很很ក្នុងភាសាចិនបកថាណាស់高興高興 កន្លែងនេះយើងបកថារីករាយណាបកថារីករាយ 認識認識 បកថាស្គាល់ការស្គាល់អ្វីមួយហ្នឹងគឺបកថា 認識你 អ្នក 很高興認識你 អញ្ចឹងរីករាយណាស់ដែលបានស្គាល់អ្នកតាយកចុងក្រោយ我也很高興認識你我也很高興認識你我 បកថាខ្ញុំ 也 នេះបកថាកកឬក៏ដែលអញ្ចឹងណា 很很 បកថាណា 高興 រីករាយ 認識 ស្គាល់ 你 អ្នក 我也很高興認識你我也很高興認識你 ខ្ញុំក៏រីករាយណាស់ដែរដែលបានស្គាល់អ្នកតោះម្ដងទៀតណាអញ្ចឹងថ្ងៃនេះយើងរៀនពីពាក្យសន្ទនាប្រចាំថ្ងៃពាក្យទី1សួស្តីណា你好你好 សួស្តី你好你叫什么名字你好你叫什么名字 សួស្តីតើអ្នកឈ្មោះអ្វី我叫小明你呢我叫小明你呢 ខ្ញុំឈ្មោះសៀវសៀវមីងចុះអ្នកវិញ我叫小美很高興認識你我叫小美很高興認識你 ខ្ញុំឈ្មោះសៀវមីរីករាយណាស់ដែលបានស្គាល់អ្នក我也很高興認識你我也很高興認識你 ខ្ញុំក៏រីករាយណាស់ដែរដែលបានស្គាល់អ្នកអញ្ចឹងវីដេអូនេះលោកស៊ឺមានតែប៉ុណ្ណេះទេសង្ឃឹមថាគ្នាយើងនឹងអាចយល់នៅពាក្យសន្ទនាប្រចាំថ្ងៃណាអញ្ចឹងលោកគឺសង្ឃឹមថាពួកយើងនឹងបានទៅមើលនៅវីដេអូដើមដែលជាវីដេអូបង្រៀននៅ 注音 របស់យើងនៅពេលដែលយើងចេះ 注音 ទើបយើងអាចអាននៅភាសាចិននេះបានណាអញ្ចឹងលោកស៊ឺសង្ឃឹមថាគ្នាយើងនឹងតាមទាន់អរគុណច្រើនសម្រាប់ការតាមដានវីដេអូណាអរគុណច្រើនជម្រាបលា再見。